នេះទឹកស្ទឹងហ្នឹងបងប្អូនស្ទឹងស្រកហើយស្អីគេហ៎ទៅវ៉ាវស្អីគេទីលរីអត់ទីលរីទៀតហ៎ខ្លួនឯងខ្លួនឯងជាទីឡើងវាស្ទឹងសកែមកចំជាទីឡើងសើឡានផងណាហ៊ីស្អីទេមកតិចទូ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 ទូផ្សារទីរ៉ាត់ផងទូផ្សារទីរ៉ាត់តែនឹងចង់ញ៉ាំទឹកគូអង្គទៀតមកស្អីទេកូននេះគួយស្ញាមកូនមិនឡានទេណាកូនជិះម៉ូតូជិះជទីអជិះទៀងមួយទៀតទៀងបាយជូបាទនេះទៀងបាយជូជួនកាលទៀងបាយជូគេនៅគុំឈើទីរស្រុកប៉ុណ្ណឹងហើយនៅតោះគេមុខនឹងទៅយើងដល់ផ្ទះផ្កាផ្ទះផ្កានៅខាងមុខហ្នឹងឯងយីរូបនៅប៉ុណ្ណឹងនេះមកខ្វះអីលេខទេច្រើនតែជឿមានលុយផ្ទះផ្កាស្អាតមាន
កាមានអីណាដាក់ស្អាតតែនេះតែទៀវឡានមុខអូជីវ៉ាស្អាតហើយឡាននេះគិតតែយើងតោយើងកង់ទេតែក៏ត្រូវវ៉ាគឺវ៉ាWhat are you doing, Jenny, Papa? Get that thing out of the car.ជាទីលោកគុំជាទីលណាបាយោមិនកើតមានតែកាន់ទៅទេទេទេដល់ពីពូប៉ាមិនសងឡាយទឹកទៅទៅស្ទឹកហើយឡាក់ទៅយឹកឡាយទៅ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 អានេះផ្សាយជើទីបងប្អូនមកផ្សាយជើទីចូលឡានអូន
นี่เฮ้ยจังตัวนี้เอ๊ะก็ไหวนะThank you.